បាទ hello សួស្តីទាំងអស់គ្នាឥឡូវថតចេញពីទូរស័ព្ទថ្ងៃនេះថ្ងៃទី1បន្ទាប់ពីអ៊ុតស្វាយចេញអ៊ុតស្វាយតាំងពីថ្ងៃសៅរ៍អាទិត្យមុនថាចេញវីដេអូឲ្យបានញឹកញាប់ចេញវីដេអូថ្ងៃសុក្រស្រាប់តែថ្ងៃសៅរ៍កាត់អ៊ុតស្វាយឥឡូវចង់មួយអាទិត្យជាងហើយវាហើចង់អស់ហើយរបកចេញអស់ហើយប៉ុន្តែវានៅស្នាមពេញមុខបងលាបហេរស្កាជែលដល់ប្រហែលខែទៅបានបាត់ស្នាមហ្នឹងចឹងហ្នឹងតទៅពី recovery អាចចាត់ទុកថាជាចុះសល់មេជាមួយប៉ុណ្ណានេះបាទចាត់ទុកថាជាចុះប៉ុណ្ណឹងហើយនេះថ្ងៃទី1នៃការសម្រកគីឡូពេលហើយកាត់អ៊ុតស្វាយរយៈពេល4ថ្ងៃស្រកអស់ចូល6-7គីឡូដោយសារយើងគ្រុនក្រៅហូបអីអត់បានចឹងមួយថ្ងៃអស់1គីឡូជាងមួយថ្ងៃអស់1គីឡូជាងពី85ឥឡូវមកនៅ77នៅ77ដល់អត់មានបានធ្វើអីសោះហ្មងគ្រាន់តែឈឺចឹងក៏សប្បាយចិត្តដែរឈឺលើកនេះបាទគឺឈឺឲ្យស្រកគីឡូអស់1គីឡូខាងស្រួលខ្លួនមែនតើចឹងបន្ទាប់ពីចាប់ដើមជាអ៊ុតស្វាយហើយថ្ងៃទី1គឺយើងព្យាយាមរត់ដើម្បីសម្រកបន្ថែមទៀតថែកែតគឺធ្វើម៉េចខែក្រោយឲ្យបាននៅត្រឹម70គីឡូត្រូវស្រក7គីឡូទៀតប៉ុន្តែសប្បាយចិត្តមែនទេឈឺលើកនេះមិនមែនឈឺពិបាកចិត្តទេហើយពិបាកខ្លះដែរសារស្នាមជួមពេញហ្នឹងតែដែលសប្បាយចិត្តឈឺនេះគឺស្រកគីឡូអស់1គីឡូដល់អត់ចាំបាច់ខំដល់ចាំបាច់ហាត់ប្រាណអត់ចាំបាច់តមគឺហូបអត់កើតខ្លួនឯងតែហ្មងតែឥឡូវឡើងបាយបានវិញហើយសំឡេងត្រីគប់មិញកំពុងរត់នៅបឹងស្នោបាទហូវីដេអូហើយចេញយប់ហ្នឹងទៅចឹងចាប់ពីថ្ងៃហ្នឹងទៅឥឡូវស៊ូខ្លួនហើយចឹងនឹងព្យាយាមចេញវីដេអូ extra តាក់ទងសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំពិសេសតាក់ទងសម្រកគីឡូហ្នឹងហើយបានញឹកញាប់តាមអាចធ្វើបាននៅក្នុង YouTube channel អាស្មាន extra ហើយ channel អាស្មានគឺសម្រាប់តែផុសតាក់ទងនឹងសកម្មភាពដើរលេងឆ្ងាយទេបាទបោះតង់ស្ទូចត្រីអីផ្សេងអញ្ចឹងដឹងនេះជារត់បានទៅមកក្នុង 4-5 គីឡូចុះហើយឡើងអត់ដឹងថាកេតរបស់យើងទៅកន្លែងណាទេខ្ញុំចេះតែរត់ទៅមកជុំវិញបឹងស្នោចាស់ជួបគ្នាប៉ុណ្្នឹងសិនជាមួយយប់នេះឥឡូវមានអីថតទេប្រហែលតាក់តោឬមហូបអាហារនិយាយហ្នឹងបាទដល់ផ្លូវទាល់ស្មានទៅវាមកជុំបឹងស្នោចាស់អបលគេកំពុងរុញកាយផ្លូវក្រោយខ្នងខ្ញុំហ្នឹងពីកាយដើរឥឡូវយើងបកក្រោយវិញឆ្ងាយគូសំដែរគិតថាវាមកជុំបាទតែឥឡូវវាផ្លូវតល់អញ្ចឹងមានតបកក្រោយវិញហើយយើងរត់ថ្ងៃដវងផងមិនជារត់ប្រហែលទេរត់ឈប់អីតែយើងខានយូរអញ្ចឹងវាហត់ហើយសេវទឹកទៀតអត់មានបានដាក់ទឹកមកទេសារតែកន្លែងហ្នឹងវាស្ងាត់អញ្ចឹងយើងសម្រាមបន្តិចហើយគេយកមកចោលពិសេសខ្ញុំឃើញចាំមើលទៅមុខនេះទៀតក្រុមនោះគឺគេយកឆ្អឹងគោយកមកចោលគោពេញហ្នឹងដុតខ្លះក៏គេដុតចោលទៅតែដុតអត់សោះទេដុតនៅសល់កំណពេញហ្នឹងដែរហើយទីតាំងដែលដុតមិនសូវជាក្លិនប្រហែលទេតែបើទីតាំងដែលនៅគោអត់បានដុតវិញគឺខាងក្លិនស្អុយបាទអញ្ចឹងដល់កន្លែងហ្នឹងគឺយើងរត់យ៉ាងលឿនតិចដោយសារមានរុយមានអីបងក្លិនជះមកពេញចុះមកចាំទៅដល់ខាងមុខចាំថតចឹងគួរឲ្យទាំងអស់គ្នាមើលលេងតែកន្លែងនេះគឺអែមខ្លាំងមែនទេថ្ងៃកំពុងលិចកុំដល់ពពកបាំងបាទកុំអីស្អាតយើងឃើញព្រះអាទិត្យលិចពេញហ្មងតែពេលពពកបាំងអញ្ចឹងទៅសល់មកកូនដុំបឹងទេបាទសន្តិសាច់គេលុបទៅទៀតអស់ហើយអត់ដឹងដីបោះអាដាមអុកញ៉ាណាទេបាទនេះច្រើនមែនទេបើរកចាប់ពីផ្លូវទាល់មកគឺអានេះចុងតូចគេហើយតែនេះគេដុតចង់សុកអស់ហើយអញ្ចឹងអត់សូវចឹងអត់មានក្លិនទៅមកបើទៅខាងមុខនោះប្រហែលក្លិនជាក្លិនសយទៅមកបាទសុទ្ធតែចង្កោស្ដីមេឃពណ៌មាសដោយដុបទៅជីកម្មហោះហើរពេញវេហា
ម្យ៉ាងដែរជំនួសព្រៃកន្លែងនេះស្ងប់ស្ងាត់ឬសូរសំឡេងសត្វចាបសត្វព្រាបកែបស្អីនិយមពេញហ្នឹងដឹងក្នុងវីដេអូកន្លែងនេះដឹងចាប់បានអត់ទេសំឡេងមកថតចេញពីទូរស័ព្ទតែបើពូប្រូសោនរបស់វាចាប់បានល្អគូសំបើខ្យល់មកអ៊ីជាក់ស្រួលខ្លាំងមែនតើអូសាច់សាច់នេះលំបងពណ៌មេឃស្មើនឹងស្អាតមែនតើសត្វតបកូលអស់ហើយគូលព្រំមកគេអានេះពេលហូតបឹងស្នោឃើញដបោមកចុកបដុំហើយលបងអិតនេះគេរៀបនេះមិនដឹងអាចធ្វើបរិយធ្វើអីទៀតទេឃើញមានឡានស្ទូចមួយនៅក្នុងហ្នឹងខ្ញុំមើលមិនឃើញវាខ្ពស់ពេកអាគារឃើញហ្នឹងខុនដូម្ដុំផ្លូវ60ម៉ែត្រជួយដឹងត្រូវដឹងអត់ទេជាថាទេតោះទៅផ្ទះវិញយើងងឹតលើហើយឥឡូវមកដល់កន្លែងស្អុយហើយអានឹងគឺយ៉ាងនៅថ្មីស្រស់រុយរោមពេញហ្នឹងអានឹងកន្លែងនោះម្ដុំទៀតបាទនេះអានេះយ៉ាងថ្មីចូលមកថតសាកសពឆ្អឹងគោឲ្យហើយនៅក្នុងមុខនោះក៏មានដែរបាទថតតាមប៉ុណ្្នឹងបាទនេះនៅក្រហមមកហើយទឹកហើយបាយទឹកគេទឹកចោលស្រស់មករុយទឹកម្ដងបាទរត់ចុះរត់ឡើងអត់ចាប់អារម្មណ៍មិញឆែកមើល map ទៅគឺអានេះវត្តអានេះច្រឡំនេះវត្តព្រៃប្រាម្ដងគីវត្តព្រៃប្រាប្រហើយហើយបាទនៅកន្លែងថងគេពាត់បន្តិចហ្នឹងគឺផ្លូវឆ្លងស្ពានទន្លេបាសាក់ផ្លូវឆ្លងស្ពានឆ្លងទន្លេបាសាក់បាទកាឋានគេពងដំណើរការហើយអត់ដឹងតែចេញដល់ណាទេបើចេញមកដុំហ្នឹងទៅមកផ្លូវហ្នឹងសង្ស័យចឹងចេញមកផ្លូវហ្នឹងមកគឺដីបឹងម្ដុំហ្នឹងគឺត្រូវប៉ាន់ទៅមកផ្លូវពាត់មកជុំវិញ